ចតុស្និចជនជាទីមេត្រីព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងក្រុមហ៊ុនផលិតរថយន្តធំៗចំនួន7បានប្រកាសបន្តទុនបង្កើនក្រុមហ៊ុនរួមគ្នាថ្មីមួយនៅលើទឹកដីសហរដ្ឋអាមេរិកដើម្បីផ្តល់ជូននូវបណ្ដាញសាខាថ្មីសម្រាប់រថយន្តអគ្គិសនីក៏ដូចជាដើម្បីប្រគល់ប្រជាជនជាមួយនឹងក្រុមហ៊ុន Tesla ក្រមហ៊ុនផលិតរថយន្តថុំថុំចំនួន7បានប្រកាសពីការបੰដដាក់ទុនបង្កើតក្រុមហ៊ុនរួមគ្នាថ្មីមួយនៅលើទឹកដីអាមេរិកដើម្បីផ្ដាល់ជូននៅបណ្ដាញសាកថ្មរថយន្តអគ្គិសនីគណៈការប្រកាសនេះកំពុងខ្លាចជាបញ្ហាប្រឈមដ៏ធំបំផុតរបស់ Tesla ដែលជាក្រុមហ៊ុនដែលលេចធ្លោនេះបើតាមការចិញ្ចផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី27ខែកក្កដាឆ្នាំ2023យោងតាមខ្លឹមសារចិញ្ចផ្សាយបានឲ្យដឹងថា ក្រុមទាំង7ដែលក compong បណ្ដាទុនរួមគ្នារួមមានដូចជា General Motors, Stellantis, Hyundai, Kia, Honda, BMW និងក្រុមហ៊ុនផលិតរថយន្តទំនើប Mazda Ben ដែលក្រុមហ៊ុនទាំងនេះតํานាងឲ្យជាងពគ្គនាយលនៃចំនួនដាក់លក់រថយន្តនៅអាមេរិកជុំវិញការបណ្ដាទុនរួមគ្នានេះនៅមិនទាន់មានការបញ្ជាក់លម្អិតពីចំនួនវិនិយោគនិងឈ្មោះក្រុមហ៊ុនថ្មីនៅឡើយទេ ប៉ុន្តែគេរំពឹងថានឹងចាប់បដំបញ្ចេញឆ្នាំងសាកចំនួន30000គ្រឿងនៅទូទាំងប្រទេសក្នុងឆ្នាំ2025ខាងមុខតាមការបញ្ជាក់ពីក្រមហ៊ុនទាំង7នេះបានឲ្យដឹងថាបណ្ដាញស្ថានថ្មនីមួយៗមានតម្លៃចន្លោះពី100000ទៅ200000ដុល្លារដោយគិតចាប់ពីកំណែតម្រុងទាបរហូតដល់កំណែកម្រិតខ្ពស់ លក្ខពីនេះទៅទៀតចំពោះក្រុមហ៊ុននេះនិងបើកក្រុមហ៊ុនចំពោះការវិនិយោគបន្ទៃមឬការចូលរួមពីក្រុមហ៊ុនផ្សេងទៀតរួមទាំងអនុញ្ញាតឲ្យក្រុមហ៊ុនផ្សេងដែលមិនស្ថិតក្នុងវិស័យរថយន្តក៏អាចចូលរួមវិនិយោគផងដែរគឺជំរឿនផងដែរថារបាយការណ៍កាលពីឆ្នាំមុន Tesla មានបណ្ដាញស្ថានីយ៍សាកថ្មច្រើនជាង60%ដែលស្មើទៅនឹង18000គ្រឿងនៅទូទាំងសហរដ្ឋអាមេរិកដែលជាប្រភេទ fast charge super charge ប៉ុន្តែមិនបន្ទាប់ពីការប្រកាសរបស់ក្រុមហ៊ុនទាំង7នេះការផលិតរបស់ Tesla អាចនឹងស្ថិតក្នុងកម្រិតទាបជាងក្នុងរយៈពេលប្រហែលឆ្នាំខាងមុខ